អូខេសួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើការនិយាយទាក់ទងជាមួយនឹង Even Vega Kwang Supply អូខេអញ្ចឹងមុនតែយើងចូលទៅដល់ event របស់យើងបន្តទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលទៅជួយចុច like និង follow page របស់ខ្ញុំម្នាក់មួយហើយខ្ញុំមានការ live game ជារៀងរាល់ថ្ងៃអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងចំពោះការ live game របស់ខ្ញុំគឺខ្ញុំ live ពីពេលខ្ញុំ live ពេលព្រឹកគឺវេលាម៉ោង9រហូតដល់ម៉ោង2:10ហើយចំពោះពេលយប់គឺខ្ញុំ live ចាប់ពីម៉ោង6កន្លះរហូតដល់ម៉ោង10កន្លះអ្នកទាំងអស់គ្នាហើយនៅក្នុង page របស់ខ្ញុំគឺមានការលេង giveaway skin giveaway អីជាច្រើនទៀតនៅក្នុងនោះអញ្ចឹងណាចាំអ្នកទាំងអស់គ្នាអាចចូលទៅទស្សនាជាមួយនឹង អាឡាយរបស់ខ្ញុំបានអូខេអញ្ចឹងយើងចូលទៅទស្សនាជាមួយនឹង event របស់យើងបន្តទៀតព្រោះនេះសាតែមានគ្នាយើងគាត់សួរខ្ញុំច្រើនខ្លាំងមែនតើតើជាមួយនឹង event ហ្នឹងថាគេយកផ្កាយហ្នឹងនៅធ្វើអីចឹងហ្នឹងណាតាមពិត event ហ្នឹងគឺវាចាញ់យួយអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំអត់ធាន់ដឹងថាគេដាក់ចូលទៅក្នុង original server នៅថ្ងៃណាទេអ្នកទាំងអស់គ្នាអញ្ចឹងចំពោះផ្កាយលឿងលឿងហ្នឹងគឺគេយកដោទៅជា diamond អ្នកទាំងអស់គ្នានិយាយទៅផ្កាយហ្នឹងដូច diamond ចឹងអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីរជាមួយនឹងផ្កាយហ្នឹងឲ្យបានច្រើនដូចអ្នក បានឃើញខ្ញុំ claim នៅកន្លែងមិនអញ្ចឹងហើយមួយតិចគឺយើងអាចរើនៅកន្លែង Victory Reward អ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងចូលមាត់ហោះកន្លែងហ្នឹងគឺយើងមានឃើញ level 40ដែលយើងលក្ខណៈថាយើង Victory រហូតដល់40ហ្នឹងគឺយើងនឹងទទួលបានអាផ្កាយហ្នឹងរហូតដល់599ផ្កាយហ្នឹងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយផ្កាយហ្នឹងគឺយើងយកដូរទៅជា diamond អាហ្នឹងវាស្មើនឹង recharge ដែរអ្នកទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំនឹងយកផ្កាយហ្នឹងទៅដូរយក diamond ឲ្យអ្នកទាំងអស់គ្នាបានឃើញហើយខ្ញុំនឹងយក diamond ហ្នឹងទៅ អ្នកទាំងអស់គ្នាបានធ្លាប់នួយគ្នាអញ្ចឹងដើម្បីប្រោរប្រាសជាមួយនឹងផ្កាយនឹងបានអ្នកទាំងអស់គ្នាចូលមកកលែង Vega Rule Out ដល់មកហើយអ្នកទាំងអស់គ្នាចុចពាក្យថា UC នៅខាងក្រៅមកអ្នកទាំងអស់គ្នានឹងមកដល់កលែង Diamond នឹងតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញ Diamond ខ្ញុំស្រាប់ហើយគឺខ្ញុំមានតែ16 Diamond ទេហើយចំពោះរូបផ្កាយនឹងគឺខ្ញុំមានលហូតដល់679ចាខ្ញុំនឹងធ្វើការដូរយកជាមួយនឹង Diamond ដែលអ្នកទាំងអស់គ្នាបានឃើញតាមពិតកលែងនឹងគឺយើងអាចដូរយកជាមួយនឹង Skin Miya Tham Limit នេះបានអ្នកទាំងអស់គ្នា តែខ្ញុំបដូទេគឺខ្ញុំដូរយក diamond ព្រោះខ្ញុំទុកប្រើប្រាស់ចឹងណាអញ្ចឹងខ្ញុំដូរអស់500អ្នកទាំងអស់គ្នាអញ្ចឹង diamond របស់ខ្ញុំគឺវាឡើងលហូទៅដល់581 diamond អ្នកទាំងអស់គ្នាហើយខ្ញុំពស់រូបផ្កាយហ្នឹងគឺខ្ញុំសល់តែ179ទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមកធ្វើការ clear នៅទីនេះមួយចឹងដូចខ្ញុំបាននិយាយយកយើងប្រើជាមួយនឹងផ្កាយហ្នឹងដូរយក diamond គឺវាស្មើនឹង recharge អ្នកទាំងអស់គ្នាអញ្ចឹងយើងចូលទៅទិញជាមួយនឹង member star line មួយសិនអ្នកទាំងអស់គ្នា អូខេអញ្ចឹងបន្ទាប់ទៅយើងមកដល់កន្លែង Member Star Light ហើយហើយជាមួយ Star Light របស់យើងគឺអស់ត្រឹមតែ305 Diamond នេះអ្នកទាំងអស់គ្នាអញ្ចឹងយើងទិញរួចហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងចូលទៅ Claim យកជាមួយនឹង Skin E Dora តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់គ្នាយើងណាដែលលេងជាមួយនឹង Test Server គឺគាត់អត់អស់លុយទៅទិញជាមួយនឹង Diamond នេះអ្នកទាំងអស់គ្នាព្រោះអាចតែនៅក្នុង Test Server គឺវាមានជាមួយនឹង Event ហ្នឹងសម្រាប់យើងដូរយកផ្កាយហ្នឹងហើយយើងយកទៅដូរជា Diamond បន្តนิดចឹងណាអ្នកទាំងអស់គ្នាគឺវាងាយខ្លាំងតែ ហើយហើយមួយស្គីនអ៊ីដូរ៉ានេះគឺស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នាអូខេអញ្ចឹងចំពោះអ៊ីវិនហ្នឹងគឺវាមានតែប៉ុណ្្នឹងទេដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់តើតាំងចំពោះនឹងអ៊ីវិនហ្នឹងហើយចាំមើលថាអ៊ីវិនហ្នឹងវាចូលទៅក្នុងអូរីជីណលសឺវើនឹងថ្ងៃណាហើយវាមានការអាប់ដេតឲ្យផ្សេងទៀតគឺខ្ញុំនឹងអាប់ដេតជូនអ្នកទាំងអស់គ្នាដូចគ្នាតាពិតដូចបានបញ្ជាក់ទៅអ្នកទាំងអស់គ្នាអញ្ចឹងចំពោះអ៊ីវិនហ្នឹងគឺវាមាននៅក្នុងទេសឺវើយូរហើយអ្នកទាំងអស់គ្នាប៉ុន្តែគឺ សួស្ដីនៅពេលណាទេអ្នកទាំងអស់គ្នាខ្ញុំយើងមានតែចាំមើលទាំងអស់គ្នាសិនអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេដែលខ្ញុំប្រាប់ត្រង់អ្នកទាំងអស់គ្នាហើយបើសិនជាគ្នាយើងពេញចិត្តនៅវីដេអូនេះសូមផ្លិតជួយចុច Like នៅវីដេអូរបស់ខ្ញុំម្នាក់មួយចុចចុច Subscribe បាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំអាប់ឡូតវីដេអូក្រោយៗទៀតអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ